សួស្តីណាសម្រាប់ថ្ងៃនេះក៏មានជាគ្លីបវីដេអូមួយណាចង់មកណែនាំរបស់ល្អដែលថានៅជប់ខ្លួនវត្តរហូតអញ្ចឹងសម្រាប់ថ្ងៃនេះថែនអានេះមានឈ្មោះថាបាឡានអិចណាបាទណាជាផលិតផលជំនួយខាងសុខភាពប្រភេទបរោះសម្រាប់បរោះមួយចំនួនក៏នឹងដឹងខ្លួនឯងច្បាស់ហើយថាខ្លួនឯងនេះអសមត្ថភាពប្រងកន្លែងណាដូចជាបាទអត់សូវមានចំណងមួយដៃគូណាបាទអូនតូចអត់សូវរឹងល្អឬក៏បាទខ្នាតរបស់យើងប្រវែងរបស់យើងវាអត់ទាន់ត្រូវស្តង់ដារអីចឹងណាចឹងស្អីនេះវត្តមានរបស់ល្អនេះមិនណែនាំសម្រាប់បងបងដែលថាគាត់មានបញ្ហាខាងអសមត្ថភាពផ្លូវភេទនេះគឺមិនបាច់បារម្ភទេអ្នកមានរបស់ជំនួយវត្តប្រើខ្លួនឯងផ្ទាល់តែម្ដងអត្ថប្រយោជន៍របស់វាគឺអ្នកនេះវត្តប្រើខ្លួនឯងក៏សម្រាប់បងបងដែលថាចង់បានប្រដាប់ភេទធំវែងរូបភេទបានយូរទឹកច្រើនបានច្រើនដងក៏ញ៉ាំណារៀងរាល់ថ្ងៃណាបើថាយើងបើចង់នៅមួយដៃគូចង់មានអារម្មណ៍ចង់ឲ្យប្រដាប់ភេទជើងរឹងល្អអញ្ចឹងគឺយើងណាវិធីការប្រើរបស់វាងាយទេបាទណាយើងចង់បានប្រដាប់ភេទធំវែងយើងក៏ញ៉ាំរៀងរាល់ថ្ងៃណាមកថ្ងៃមកគ្រប់មិនទៅជោគពេញបើតែយើងចង់មានចំណងមួយដៃគូចង់នៅមួយដៃគូបានច្រើនដងគឺយើងញ៉ាំមកគ្រប់មុនពេលរំភេ15នាទីអញ្ចឹងគឺសម្រាប់នេះវត្តមានរបស់ល្អបែបនេះជប់ខ្លួនហើយវត្តក៏ចង់មកណែនាំសម្រាប់បងបងដែលថាគាត់មានបញ្ហាគឺអត់បារម្ភទៀតហើយបញ្ហាទាំងនេះលែងមានហើយបើចុះពីយើងនេះសម្រាប់ចិត្តប្រើជាមួយនឹងផលិតផលអាហារបំប៉នអានេះវាអត់ប៉ះពាល់សុខភាពទេណាព្រោះវាជាប្រភេទអាហារបំប៉នចម្រាញ់ចេញពីធម្មជាតិអញ្ចឹងវាអត់ប៉ះពាល់សុខភាពទេពេលថាយើងញ៉ាំទៅវាពោកម្លាំងយើងផងដែរសម្រាប់បងបងដែលថាធ្វើការងារធ្ងន់ឬក៏ចូលចិត្តហាត់ប្រាណណាអានេះវត្តញ៉ាំខ្លួនឯងអ្នកឃើញអត់ញ៉ាំមួយថ្ងៃមួយគ្រប់រៀងរាល់ថ្ងៃព្រោះវត្តមានបញ្ហាខាងនឹងដែរចង់បានប្រភេទធំវិញជាមុនអានេះនិយាយត្រង់អត់ខ្មាស់ទេព្រោះថាខ្លួនឯងក៏ខ្សោយខាងនឹងអូខេហើយក៏នេះមិនបាច់បារម្ភថាខ្វះប៉ះពាល់សុខភាពទេណាចាំវត្តញ៉ាំវារាល់ថ្ងៃបែបនេះមួយថ្ងៃមួយគ្រប់មុនពេលចូលគេងរៀងរាល់ថ្ងៃណាឬមុនពេលរំភេទមួយដៃគូ15នាទីងាយៗណាហើយដាក់ជាប់តាមកប៉ោងាយទៀតបាទអញ្ចឹងមកថាចាប់អារម្មណ៍បងបងណាដែលថាមានបញ្ហាបើដឹងថាខ្លួនឯងខ្សោយខាងសមត្ថភាពគឺអាចកំងទៅប្រើបានណាអត់ប៉ះពាល់សុខភាពទេព្រោះបើថាប៉ះពាល់សុខភាពពិតមែនខ្ញុំក៏អត់ញ៉ាំខ្លួនឯងដែរអញ្ចឹងអានេះមួយណៃនោមដោយសារតែខ្លួនឯងជួបរបស់ល្អក៏ចង់បែកចែកបន្តឲ្យបងបងមួយចំនួនដែលថាគាត់មានបញ្ហាដូចគ្នាអញ្ចឹងសម្រាប់ថ្ងៃនេះអត់មានអីច្រើនទេក៏មានតែវីដេអូខ្លីៗបែបនេះចឹងសម្រាប់បងបងមួយចំនួនដែលថាមានបញ្ហាអស់ក្តីបារម្ភទៀតហើយព្រោះបាឡានអិចនេះជួយបានណាខ្ញុំប្រាប់ខ្លួនឯងតដឹងសុខភាពមកហើយអូខេអរគុណច្រើនបាយបាយ